សួរអ៊ំពូមេងបងប្អូនទាំងអស់គ្នាខ្ញុំសំណាងចង់បងប្អូនចង់ផុសវីដេអូឲ្យរែងឲ្យមានអ្នកមើលទស្សនិកជនច្រើនអ្នកនរកុំភ្លេចជួយ Subscribe អ្នកមួយទទួលបានវីដេអូថ្មីថ្មីមុនគេអ្នកនរគ្នាផុសវីដេអូចាប់ពី15នាទីអានេះគេហៅថាវីដេអូខ្លីឬក៏45នាទី60នាទីនឹងគេហៅថាវីដេអូខ្លីហើយវីដេអូនៅក្នុង YouTube អាចរកលុយបានទាំងអស់គ្នាមិនថាវីដេអូវែងវីដេអូខ្លីបងប្អូនអាចផុសបានហើយបងប្អូនអាចផុសចន្លោះពេលពេលព្រឹកពេលថ្ងៃឬក៏ពេលល្ងាចតែទស្សនិកជនគាត់កំពុងមើលបងប្អូន YouTube បងប្អូនអាចផុសចន្លោះពេលម៉ោងណាក៏បានដែរឲ្យតែបងប្អូនធ្វើទំនេរចូលចិត្តធ្វើវីដេអូក៏បែប content រារានេះកំណាំងកំពុងតែថតនោះគឺរាតែម្ដងបងប្អូនហើយថតនៅក្នុងបន្ទប់តែម្ដងហើយបន្ទប់ខ្ញុំប្រហែល2កវ៉ាទេបន្ទប់ដែលខ្ញុំថតវីដេអូមិនថាលេង Facebook លេង TikTok អីនឹងលេងនឹងឯងហើយវីដេអូដែលខ្ញុំចាប់ដើមធ្វើគឺអត់សូវមានអ្នកមើលហើយទស្សនិកជនក៏មិនសូវមានអ្នកមើលច្រើនប្រហែលដែរតែឥឡូវខ្ញុំចាប់ដើមពីចំណុច0មកឥឡូវអ្នកតាមដានបាន700ជាងហើយបងប្អូនអរគ្នា700 subscriber នឹងគេហៅថាអ្នកតាមដានអ្នកចូលចិត្តយើងគឺចុចឲ្យយើងហើយហើយបើគេស្រឡាញ់យើងគេចុចចិត្តឲ្យបេះដូងអ្នកមួយមិនថាមេដៃចឹងគឺសេចក្តីថាឲ្យបងប្អូនអាច comment នៅក្នុងវីដេអូនឹងបានហើយសំណាងតែបិទ comment ឯងបងប្អូន comment បែបណាក៏បានដែរឲ្យតែថា comment comment ក៏ពាក្យថាសាមញ្ញនឹងឯងហើយបងប្អូនផុសវីដេអូកាន់តែច្រើនកាន់តែល្អហើយវីដេអូវីដេអូខ្លីដែលវារុញឲ្យទស្សនិកជននឹងគាត់មើលច្រើនហើយបងប្អូនជួយធ្វើបែបវីដេអូមេតិកាណាប្លែកប្លែកបងប្អូនអាចយកយកទៅធ្វើជា reaction វីដេអូ TikTok វីដេអូអីក៏បានដែរឲ្យវីដេអូបែបប្លែកប្លែកហើយឲ្យតែមានរូបជើងបើអត់មានរូបជើងវាគេចាប់បងប្អូនអរគ្នាហើយគេថាមិនមែនវីដេអូដែលយើងធ្វើទេអញ្ចឹងបងប្អូនថតបែបណាក៏ដោយឲ្យតែថតឲ្យមានផលិតភាពទស្សនិកជនក៏កំពុងមើលយើងហើយសំឡេងខ្ញុំគឺបានដាក់ម៉ៃទេដោយសារម៉ៃខ្ញុំបញ្ចូលថ្មវាអស់ថ្មហើយខ្ញុំសឹកនិយាយសំឡេងស៊ីមតែម្ដងបើអត់ទៅលើសំឡេងអីបងប្អូនអាច comment នៅក្នុងវីដេអូនឹងបានថាដាក់បែបនេះបែបនេះបែបណាគឺឲ្យបងប្អូនចូលតែម្ដងអញ្ចឹងបងប្អូនផុសវីដេអូបើបងប្អូនផុសវីដេអូវិញរយៈពេលបងវែងតែម្ដងបងប្អូនផុសអាច3នាទីទៅ4នាទីឬក៏10នាទីអាហ្នឹងគេហៅថាសម្រាប់វីដេអូវែងហើយដាក់ sponsor អីវាបានច្រើនតាមវីដេអូយើងល្អវាអាចលុបពាណិជ្ជកម្ម3 4ដងទៅ5ដងហើយអពាណិជ្ជកម្មហ្នឹងហើយយើងអាចរកលុយតាមពីមិនថា Facebook TikTok YouTube ដូចគ្នាហើយនៅប្រទេសយើងគឺអាចរកលុយបានតាម TikTok YouTube គេទៅ support ខ្លាំងជាងគេគឺ YouTube នឹងតែម្ដងបងប្អូនទាំងអស់គ្នាហើយ Facebook ក៏នៅស្រុកខ្មែរគេមិនទាន់បើតែបើយើងមាន rank manager អីយើងអាចស្នើទៅក្រុមហ៊ុន Facebook បានហើយគេនឹងឲ្យយើងរកលុយតាម Facebook តែ Facebook ខ្ញុំតន់មាន rank manager ទេអញ្ចឹងมันអាចរកលុយអឺរកលុយបានទេអ្នកនរគ្នាអញ្ចឹងខ្ញុំប្រឹងនៅក្នុង YouTube ហ្នឹងដើម្បីធ្វើសកម្មភាពផ្សេងៗឲ្យបងប្អូនតាមដានអញ្ចឹងចឹងវីដេអូយើងដល់ទីបញ្ចប់ហើយអរគុណបងប្អូនអរគ្នាសម្រាប់តាមដានវីដេអូមួយនេះជួបគ្នាវីដេអូក្រោយ bye bye.